Yeah. ខ្សែទឹកខាងក្រៅដូចព្រៀបជាខ្សែទឹកខាងក្នុងដល់ហើយលោកទូទីមួយនេះបានបដូរខ្សែទឹកនេះគឺខ្សែទឹកខាងក្នុងដែលគូសែងជ័យរិទ្ធិស្រីកូនអូនបាទអូបាទហើយគូសែងជ័យរិទ្ធិស្រីកូនអូនអូដល់កោឲ្យឆ្ងាយគ្នាពេកឥឡូវនេះគាត់បាទដូរខ្សែទឹកខាងក្នុងដើម្បីដំណើរទៅទេតែបានតាមយ៉ាងណាគឺអាចឲ្យលើតតែខ្សែទឹកខាងក្រៅតែប្រពីពួរអូឈ្នះបារាយនេះគេដាច់ដាច់ទៅតាមគេគេនៅតតែលឿនថែមល្បឿនលឿនលឿនថែមល្បឿនតែទៅមកមកហើយលឿនឡើងលឿនលឿនចាញ់គេទៅណាមកគេទៅពីពួរគ្នាបាទទៅហើយបាទចាញ់បានហើយបាទខ្សែទឹកខាងក្នុងចាញ់គេតែប្រពីពួរមានចៃបានមិនសោះណាស់បានទទួលជ័យជំនះមកមកគូទីនេះហើយបាទលោកស្រីកញ្ញាសូមបែរនេះការប្រកាន់គូទី2ជាបន្តហើយអត់ទីជើងនោះអត់ទីជើងហើយថាគាត់ទៅអូចាញ់អាកង្កងទីណាយចាញ់យកច្បាស់ធំទីណាយអូគាត់លោកណាស់ទីច្បាស់មកមួយមួយបាត់អស់អូខាងនោះគេមានព្រៀបជាងវិញហើយបាទច្បាស់ធំហ្នឹងអូស្ពៃបោះច្បាស់ទួយណាស់ពេលម៉េចអាមើលមកវិញហើយចាំបានស្ពៃអាយអស់ស្ពៃអាមើលហ្នឹងអើអាមើលអើអាយ៉ាអូលីតាលេនអូលីតាលេនកំពុងតែរកលីតាលេនអូលីតាលេនកំពុងតែរកអាខាងក្នុងកំពុងតែបាត់ហើយអូល្ងងមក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 បាទគូទី3ក៏មកដល់កំពតទី1ហើយដែលគូទី2នេះគឺមានឯកបានពតរបស់មួយគ្នាតែទៅតែក្នុងគាត់ក្រហមហើយតែចាប់ខ្លួនហើយនេះបានអីដែរមិនត្រូវស្ពៃបាក់ក្រាមតែស្ពៃបាក់ក្រាមតែលឺមកនេះមែនទេមិនត្រូវក្រាមនេះគឺបានងាយលើការទី4ក៏ពួកមួយខ្សែទឹកខាងក្រៅក៏អន្តរាគមន៍ជ័យបានមួយបានរៃទៅណាបាទភីលុយអស់បាទខាងក្នុងដើមទីឈើហើយខាងក្រៅសុខតេតាមនៃគូដងលុយឈ្នះទីដែរបាទនេះនៅខាងលើអស់មកតោកផងបាទជួយប្រមាណទៀតអូជួយមកទៅប្រឹកប្រឹកជួយមកខាងក្នុងក៏ប៉ុន្តែមកការលុយនេះដែរវៃឡើងមកក្ដុំខាងក្នុងបាទទេលោកបាក់ឃីមបានមកនៅកែប្រពីពួរចាញ់ទៀតបាក់ឃីមចាញ់គីបារាយទូគណៈកម្មការអែមកងអេពីសូនសេពីសូនសាត់គីកងអត់ទៅមកតាក់ទៅលើទៀតខ្លាំងតែពីខ្លាំងនេះ11ហងាសូមនេះទស្សនាជាបន្តអូទូគីលឿនណាស់បាទផុតផុតផុតទីមួយហើយឡាំងគីឡាំងទូទីមួយនេះឯនេះគឺឡាំងទូចុកទូចុកមិនបានស្រុកមានថាដាក់ថាមិនកលាំងមកបិទគ្នាទៅក៏ពាក្យហៅគោស្លាគុំតែខាងក្រៅ
អូក្រៅគេមានព្រៀបបណ្ដាក្នុងគេក្រុងឈ្នះហើយក្នុងឈ្នះហើយក្រៅទៅក្នុងឈ្នះហើយក្នុងឈ្នះហើយបាត់បាត់អូនៅក្នុងក្នុងដាច់មកទូបាត់ហើយអាចារ្យការបំខំរបស់លោកក្រុងក្រៅអូទូអាចបានមានព្រៀបរបស់ខាងក្រៅក៏ព្រៀបតាមនេះក្នុងបាទអឺមកពីមហាកោសានទេបានទទួលទេជំនាញទីហើយទៀតមើលទៀតនេះយកយ៉ាសម្បិចថាមកអាមកតែអេអេមិនយកលេខសំសំកាសចាញ់លេខឯលេខលេខទៅសំកាសចាញ់ពុទ្ធិបាទទូទី5យ៉ាងណាចេះបាទអូយចូលលេងណាមិនបែរទៅព្រៃវិញយកទូទី5នេះបាក់ទូហើយនេះទូមកមកម្នាក់ឯងហើយទៅមកបាត់តាទៅភូមិកុសលសង្ឃីសច្ចៃរស្មីបដៃទូឈ្មោះតកលថែនលិចអេអឺតកលថែនកាន់ឲ្យស្ពៃចាស់នោះលីទូបានហើយបាទខ្ញុំខ្ញុំកំពុងតែបោះមកយ៉ាងខ្ញុំទៅទៅយ៉ាងចាក់ទឹកបាទបាទទីទី1ស្មាត់ខ្វាយមកនេះទេបាទកំពុងតែញួរបាយទេមកទៅមើលមើលចាស់ណាពីសាច់ការទឹកខាងក្នុងបានយកពីអង្គទេវតាអាស្មាច់នោះស្មានតែទៅយកហើយតែទីខាងក្នុងបារាជិត្រាមហាសញ្ជ័យបាទនោះខ្ញុំសារអរសក្តិគុណបានទីបានមួយដល់ទីស្មាច់ទៅគូតវិញដល់ស្មាច់នោះអត់ទៅយកដល់ទីទេណាបាទសារអរសក្តិគុណខ្ញុំបានមួយដល់ទីទេបាទអូអាមាសចាញ់ទៀតហើយអូសំខាន់តែនោះបន្តិចបន្តួចបាញ់ដល់3ទូអត់បានតែខ្ញុំមិនបានខ្ញុំមិនបានតែគេបានទៅជិះនេះបានហើយបាទគោលបាយមុននេះចាញ់ទៀតហើយបងហៀលុយអាហៀលនេះបាទលោកស្រីរិញ្ញាសូមទស្សនានៅទូជាបន្តទូទី7បាទទូទី7នេះតែខ្ញុំមិនធ្លាប់ហៅតាមទីនេះទេមានឯកសារទូទីអាស្វ័យនឹងទៅទៅឯនោះនេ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 ះអេស្ពៃទៀតអូតែលេខមួយមួយត្រឹមលូកទូបានហ្នឹងអូអូប៉ាត់ណាស់ចាញ់ទៀតហេហេទៀតបីអូស្ពៃខ្វះការលេខទៅពេលដល់ទីមិនដែរមិនដែរបានលូក20មើលអូមែនចាញ់ថាអាកាពីជុំដល់អាឡោពីយកឡើងធ្វើការរួមមិនបាច់ចាញ់យូរហត់ណាស់ពេលមើលបបតើបតោះងដល់បោទីដូចបីពីមកហត់អើយហត់អើយអូថតមើលតកូនថែនកូនថែនដល់ស្ពៃហ្នឹងអស់កម្លាំងច្រើនបានភ្លេចមើលនេះអាទឹកណៃគេសឹកកណ